នៅពេលនេះខ្ញុំបកណ្ណអាត្មាភិបភិក្ខុសេរីប៉ាឡាវយានសំណាងដែលអ្នកសិក្សាខ្លះស្គាល់ថាជាលោកគ្រូខ្មែររៃធិញសូមចូលរួមឆ្លើយនៅសំណួរមួយដែលគុណចាស់ក៏ដូចជាអ្នកសិក្សាដែលបានសួរមកកាន់លោកគ្រូហើយឃើញថាជាសំណួរមួយដែលប្លែកដែរមិនមែនប្លែកដែរទេគឺប្លែកតែម្ដងដោយសារតែការបង្រៀនជាច្រើនឆ្នាំមកនេះបូកផ្សំជាមួយនឹងពេលវេលាដែលអាត្មាភិបខ្ញុំកណាបានរៀននឹងឃើញថាសំណួរនេះមិនដែលបានលើពីមុនមកទេគឺអ្នកសិក្សាបានសួរថាតើទុំបានបំពេញភិក្ខុដែរឬទេតាមធម្មតានៅក្នុងពុទ្ធសាសនាអ្នកបួសបច្ចុប្បន្ននេះយើងមានពីរប្រភេទសម្រាប់មនុស្សប្រុសណាដែលបួសជាព្រះសង្ឃណាទី1គឺជាភេទសាមណេរទី2យើងហៅថាភិក្ខុឬក៏បំពេញភិក្ខុឬក៏ឧបសម្បទាបើយើងនិយាយឲ្យខ្លីថាភិក្ខុនិងសាមណេរអញ្ចឹងអ្នកសិក្សាក៏សួរថាតើទុំបានបំពេញភិក្ខុដែរឬទេអញ្ចឹងឃើញថាសំណួរនេះគឺប្លែកមែនតើតើតោងជាមួយនឹងចម្លើយតបទៅកាន់សំណួរមួយនេះខ្ញុំបកអនាធម្មភាពអត់មានចម្លើយជាប្រភេទសត្យានុម័តទេអត់មានចម្លើយដែលជាក់លាក់ឬក៏ដាច់ខាតនោះទេក៏ប៉ុន្តែថ្ងៃនេះចាត់ទុកថាមកចូលរួមចំណែកជាវិភាគទានគុណិតតបទៅកាន់ចំណងមួយនេះចុះហើយក៏សង្ឃឹមដែរថាលោកគ្រូអ្នកគ្រូក៏ដូចជាព្រះអង្គម្ចាស់និងសាស្ត្រាចារ្យគ្រប់រូបដែលមានជំនាញខាងផ្នែកអក្សរសិល្ប៍នេះអាចចូលរួមជួយឆ្លើយទៅកាន់សំណួរនេះផងពីព្រោះថាជាសំណួរមួយល្អដែរហើយសម្រាប់ខ្ញុំបកអនាធម្មភាពគឺគ្រាន់តែផ្ដល់ជាគំនិតដើម្បីវិភាគតែប៉ុណ្ណោះឥឡូវនេះយើងចង់ដឹងថាតើទុំធ្លាប់បំពេញភិក្ខុដែរឬទេបើនិយាយថាធ្លាប់នោះឃើញថានៅក្នុងរឿងតែម្ដងអត់មានប្រើពាក្យភិក្ខុទេសម្រាប់ទុំនោះណាសម្រាប់ទុំឃើញថានៅក្នុងរឿងប្រើសុទ្ធតែពាក្យណេនទាំងអស់ដែលយើងដឹងហើយថាពាក្យណេននេះគឺកម្លាយចេញពីភាសាថៃទេហើយយើងហៅឲ្យត្រូវគឺព្រះអង្គសាមណេរអានេះដែលយើងហៅចំពោះណេនណាឬក៏ប្រសងដែលបុតូចតូចហ្នឹងអញ្ចឹងយើងហៅសាមណេរមិនមែនហៅណេនទេក៏ប៉ុន្តែនៅក្នុងរឿងដែលហៅណេនទំនងជាយើងទទួលអតិពលពីថៃអីចឹងទៅដែលចំណន់នោះនៅជាសៀមអញ្ចឹងទៅដែលយើងហៅថាណេនណេនអញ្ចឹងមកហើយនៅក្នុងរឿងយើងឃើញថាអត់មានប្រើពាក្យភិក្ខុទេសម្រាប់ទុំហើយនឹងពេជ្រណាគឺប្រើពាក្យណេននឹងឯងតែម្ដងអញ្ចឹងយើងសួរថាតើទុំអត់មានភិក្ខុជាភិក្ខុទេហ៎បើយើងគិតទៅមានកន្លែងខ្លះដែលយើងអាចគិតថាទុំក៏ជាភិក្ខុដែរតែវាតោះត្រង់ថាពាក្យថានៅក្នុងរឿងហៅសិតតែណេនអញ្ចឹងអើឥឡូវកន្លែងណាខ្លះដែលយើងគិតថាវាអាចថាជាភិក្ខុទី1បើយើងគិតអំពីវ័យទុំគឺពេញកំឡោះទៅហើយមានន័យថានៅក្នុងព្រះពុទ្ធសាសនាអ្នកដែលមានអាយុ20ឡើងទៅគឺអាចបំពេញភិក្ខុនឹងបានហើយក៏ប៉ុន្តែជាសេរីភាពបើដល់អាយុ20ហើយមិនតាន់បំពេញភិក្ខុក៏បានដែរគាត់ថាទុំវ័យរបស់គាត់គឺអាចបំពេញភិក្ខុបានបើយើងគិតទៅលើរូបឆោមហើយនឹងវ័យរបស់គាត់នោះហើយនៅមានចំណុចមួយទៀតដែលទុំនឹងទំនងជាភិក្ខុដែរនោះគឺត្រង់ពាក្យដែលពេចផ្ដាំទៅទុំយើងឃើញថានៅពេលដែលទៅដល់ខេត្តត្បូងឃ្មុំទុំគឺមានភាពល្បីល្បាញខ្លាំងហើយអ្នកស្រុកពីមួយកន្លែងទៅមួយកន្លែងគឺគាត់ចូលចិត្តអញ្ចឹងហើយអាព័ត៌មានហ្នឹងត្រូវបានផ្សាយពីមួយកន្លែងទៅមួយកន្លែងល្បីគេឈ្មោះទុំនឹងខ្លាំងមែនតើដល់ពេលអញ្ចឹងពេចគាត់មានការបារម្ភគាត់មានការបារម្ភក៏គាត់បានផ្ដាំទៅទុំរហូតដល់ពាក្យផ្ដាំរបស់ពេចនេះ
ត្រូវបានគេយកមកធ្វើជាប្រធានបទតែងសេចក្តីថែមទៀតផងពាក្យនោះគឺថាដើមមាន4ខ្លួនជាសង់ទើបបានត្រូវត្រង់ឥតមានមោះបើដើរទៅក្តីបាសក់នោះគេកោះឆ្លោះឆ្លោយឲ្យមាន5អញ្ចឹងយើងពិនិត្យមើលទៅលើពាក្យរបស់ពេជ្រថាដើមមាន4ខ្លួនជាសង់ទើបបានត្រូវត្រង់ឥតមានមោះមានន័យថាពេជ្រគាត់បានផ្ដាំទុំថាទុំាត្រូវរក្សាអារឿង4នឹងឲ្យជាប់ក្នុងនាមយើងជាប្រសង់អញ្ចឹងកន្លែងនេះសូមបញ្ជាក់ថាបើសិនជា4ពាក្យថា4នឹងណាសំដៅទៅលើសាមណេរវិញអត់សូវទំនងទេមូលហេតុអីដោយសារតែដំណំធំធំរបស់សាមណេរគឺមាន10ឯណោះមានន័យថាវិន័យរបស់សាមណេរក៏មានច្រើនដែរប៉ុន្តែដំណំដែលធំជាងគេនឹងមានរហូតទៅដល់10ក៏ប៉ុន្តែដល់ពេលសម្រាប់ភិក្ខុវិញដំណំដែលធំបំផុតហ្នឹងគឺ4ទាំងនេះដែលយើងគិតថាទុំទំនងអាចជាភិក្ខុដែរហើយក៏ថាជាភិក្ខុហើយចំណាត់នោះពាក្យណេននឹងគេហៅជាប់ជាប់គ្នាអញ្ចឹងទៅវាទម្លាប់ទៅជាព្រះអង្គណាក៏ណេនព្រះអង្គណាក៏ណេនខ្លាចថាវាទៅជាអញ្ចឹងអានេះគ្រាន់តែជាការស្មានទេមិនមែនជាចម្លើយប្រភេទសត្យានុមត្តថាទៀងត្រូវតែយល់អញ្ចឹងទេគ្រាន់តែយើងវិភាគចែកគ្នាស្ដាប់ពីព្រោះថាពេជ្រក៏ថាអញ្ចឹងថាដើមមាន4ខ្លួនជាសង់អញ្ចឹង4នេះភិក្ខុគឺមានតំណម4ធំធំនេះគុណចាស់បងប្អូនដែលធ្លាប់បួសគឺដឹងហើយគឺសំដៅទៅលើអកករណីយកិច្ច4រឿងដែលភិក្ខុមិនត្រូវធ្វើ4យ៉ាងទី1គឺតកតងជាមួយនឹងការសែបមេភុនធម្មវាទំនងដែរទំនងពេជ្របរមដែរដោយសារតែទុំគាត់ស្អាតគាត់សំឡេងពីរោះហើយគេឈ្មោះនឹងគឺកាន់តែល្អថែមទៀតផងអញ្ចឹងដំណំទី1នេះគឺតកតងជាមួយនឹងមេធនធម្មហ្នឹងគឺការរួមមេត្រីទី2អករណីយកិច្ចទី2គឺការលួចទ្រព្យរបស់អ្នកដទៃមិនត្រូវធ្វើទេជាពិសេសទ្រព្យដែលមានចំនួន5មេសកៈឡើងទៅអានេះគឺជាចំនួននៅក្នុងព្រះវិន័យដែលបានកំណត់ទី3តកតងជាមួយនឹងការសម្លាប់មនុស្សអាហ្នឹងសត្វតាជាអករណីយកិច្ចហើយទី4តកតងជាមួយនឹងឧត្តរមនុស្សធម៌មានន័យថាពលអួតគុណវិសេសដែលមិនមានក្នុងខ្លួនដូចជាពលអួតថាខ្លួនឯងបានសម្រេចធននេះធននោះជាដើមអញ្ចឹងទៅអញ្ចឹងបើសិនជាពាក្យពេចន៍សំដៅទៅលើ4ចំណុចនឹងមែនច្បាស់ណាស់ថាទុំគឺជាភិក្ខុអានេះបើពេចន៍គាត់សំដៅទៅលើអកករណយកិច្ច4ហ្នឹងក៏ប៉ុន្តែនៅក្នុងការបកស្រាយតែងសេចក្តីយើងឃើញថាភិក្ខុច្រើនអ្នកសរសេរតែងសេចក្តីគាត់បកតែងសេចក្តីដែលនិយាយអំពីពាក្យថាថាដើមមាន4ខ្លួនជាសង់នេះខ្ញុំប្រកាសអាត្មាភាពធ្លាប់អានតែងសេចក្តីជាច្រើនគឺគាត់បកទៅលើសម្ដីល្អ4យ៉ាងជាដើមតាមពិតអត់ខុសទេពីព្រោះអានទៅវាសមហេតុផលដែរការបកស្រាយទៅឃើញថាទំនងមួយយ៉ាងដែរក៏ប៉ុន្តែបើសម្រាប់ខ្ញុំប្រកាសអាត្មាភាពគិតតែម្ដងយើងឃើញថាបើត្រឹមតែពាក្យសម្ដីបើយើងបកទៅរឿងវិន័យវិញត្រឹមពាក្យសម្ដីមួយមុខអត់តាន់គ្រប់គ្រាន់ទេពីព្រោះអីពីព្រោះក្នុងនោះគឺពេជ្របានប្រដំថាតើបានត្រូវត្រង់ឥតមានមោះអានេះវាលក្ខណៈដាច់ខាតហ្មងតើបានត្រូវត្រង់ឥតមានមោះអញ្ចឹងបើសិនជាយើងបកតែពាក្យសម្ដីអញ្ចឹងតកតងជាមួយនឹងកាយវិការខ្លួនប្រាណហ្នឹងមានន័យថាពេជ្រអត់ហាមទេអញ្ចឹងនោះហើយក៏យ៉ាងណាអានេះបើក្នុងករណីដែលយើងបកយកតែពាក្យសម្ដីណាពីព្រោះឃើញថាភាកច្រើនដែលគាត់បកតែងសេចក្តីហ្នឹងបកស្រាយពាក្យប៉ុនជាមួយនឹងពាក្យថាដើមមាន4ខ្លួនជាសង់ហ្នឹងគ
ឺគាត់បកតរោថាក្នុងនាមជាប្រសងគឺធ្វើម៉េចដើរឲ្យមានពាក្យសម្ដីល្អ4យ៉ាងជាដើមហ្នឹងប៉ុន្តែបើជាក់ស្ដែងទៅប្រសងគឺត្រូវបានហាមទាំងអស់ជាពិសេសគឺកាយហើយនឹងវាចានេះតែម្ដងមានន័យថាចិត្តបើធ្វើមកគិតភិក្ខុអត់មានត្រូវអាបត្តិទេជាក់ស្ដែងនោះដូចនៅក្នុងករណីដែលទាវគាត់អើតឆ្ងក់មកមើលទុំពេលដែលទុំស្មោតហើយទុំក្លែកឃើញឆាច់ទៅឃើញថាពីរហ្នឹងគឺឃើញគ្នាអញ្ចឹងមានន័យថានៅក្នុងរឿងទុំទាវជាក់ស្ដែងគឺទាំងពីរអ្នកហ្នឹងគ្រាន់តែបានមើលមុខគ្នាទេអត់ទាំងបាននិយាយគ្នាផងប៉ុន្តែគាត់ណាក្លែកឃើញគ្នាគឺស្រឡាញ់គ្នាតែម្ដងទៅហ្នឹងដែលគេច្រើននិយាយថាស្នេហាកម្មទេហោះដោយសារតែគាត់ក្លែកឃើញឆាច់គឺគាត់ស្រឡាញ់គ្នាតែម្ដងក៏ប៉ុន្តែកន្លែងដែលខុសនោះខុសត្រង់ថាអ្នកសរសេរតាំងសេចក្តីខ្លះគាត់បែរជាចោទថាទុំនឹងត្រូវអាបត្តិបរាជិកបរាជិកអត់រួចទេគុណចាស់បងប្អូនពីព្រោះបើគិតមែនតើត្រូវអាបត្តិគ្នាមិនទាំងត្រូវផងពីព្រោះគ្នាគ្រាន់តែគិតនឹងគ្នាគ្រាន់តែកលែកទៅនឹងហើយស្រឡាញ់រៀងខ្លួនហ្មងនឹងពេលដែលទុំទៅវត្តវិញទុំចេះសម្មាសម័យថាគេស្រឡាញ់អញស្រឡាញ់គេនឹងហើយទៀវនៅផ្ទះក៏ដូចគ្នាចេះតែថាសួរនាងណោថាគេនឹកយើងអត់ហើយបងណោហើយចេះមួយចុះពីរយ៉ាងទៅតែទាំងពីរអ្នកនឹងតាមពិតអត់បាននិយាយគ្នាទេពេលដែលគាត់ជួបមុខគ្នាហ្នឹងណាអញ្ចឹងមានន័យថាទុំគាត់អត់ទាំងមានត្រូវអាបត្តិផងអញ្ចឹងហើយការរសេតាំងសេចក្តីដែលចោទថាទុំត្រូវអាបត្តិនេះវាជារឿងមួយដែលមិនត្រឹមត្រូវទេគុណចាស់បងប្អូនណាឬក៏អ្នកសិក្សាណាដែលធ្លាប់រសេបែបហ្នឹងយើងអាចកែប្រែវិញបានអញ្ចឹងណាក្នុងវិន័យហ្នឹងវាទល់តែចេះទល់ថាមានចិត្តឲ្យបោកនឹងកាយមានន័យថាមានចិត្តកំណត់ឲ្យកាយហ្នឹងវាទៅដែរទៅប៉ះពាល់អញ្ចឹងទៅឬក៏មានចិត្តហើយសម្ដីនឹងវាទៅដែរអានឹងបានវាខុសទៅវិន័យអញ្ចឹងយើងបកទៅលើអិរិយាបថរបស់ទុំអញ្ចឹងទុំអត់មានត្រូវអាបត្តិទេហើយបើក្នុងករណីទុំនឹងជាសាមណេរទៀតអញ្ចឹងអារឿងអាបត្តិកាន់តែឡើងនិយាយហើយដោយសារអាបត្តិនេះគឺសម្រាប់ភិក្ខុមិនមែនសម្រាប់សាមណេរទេគ្រាន់តែថាអញ្ចេះបើសិនជាយើងបកអាត្រង់ចំណុចថាបើដើមមាន4ខ្លួនជាសង្ឃបើយើងបកតែទៅលើពាក្យសម្ដីល្អ4យ៉ាងណាពីព្រោះអ្នកខ្លះគាត់បកទៅរកអាពាក្យថាដើមាន3ស្ដីមាន4នោះគាត់យកអាពាក្យសម្ដីល្អ4យ៉ាងហ្នឹងគឺបកស្រាយនៅក្នុងតែងសេចក្ដីដើម្បីអធិប្បាយតាក់ទងជាមួយនឹងពាក្យរបស់ពេជ្រដែលផ្ដាំទៅទុំហ្នឹងគាត់នៅថាបើសិនជាពេជ្រគាត់ផ្ដាំតែត្រឹមតែពាក្យសម្ដីវាទំនងដែរគាត់នៅថាវាដូចជាមិនសូវពេញពីព្រោះថាបើសិនជាបកតែពាក្យសម្ដីមានន័យថាពេជ្រហ្នឹងហាមទុំតែតាក់ទងជាមួយពាក្យសម្ដីអញ្ចឹងកាយវិការគឺពេជ្រអត់ហាមទេអានេះគាត់ថាយើងលើកមកវិភាគទាំងអស់គ្នាទេណាអញ្ចឹងមានន័យថាម៉េចបើក្នុងករណីដែលបកស្រាយតាក់ទងជាមួយនឹងពាក្យថាដើមមាន4ខ្លួនជាសង្ឃនេះយើងបកស្រាយទៅអករណីយកិច្ច4របស់ភិក្ខុតែម្ដងអាហ្នឹងឃើញថាវាទំនងដែរបើយើងគិតទៅណាវាទំនងដែរពីព្រោះនៅក្នុងអករណីយកិច្ចនោះគឺបិទទាំងកាយបិទទាំងវាចាមានន័យថាបិទទាំងផ្លូវកាយបិទទាំងផ្លូវសម្ដីអានឹងគឺសម្រាប់ភិក្ខុហើយដល់ពេលពាក្យថាបើដើរទៅក្តីបាសក់នោះគេកោះឆ្លោះឆ្លោយឲ្យមាន5អញ្ចឹងថងចំណុចនោះទំនងជាពេជ្រគាត់ចង់ផ្ដាំថាបើសិនជាសឹកទៅជាក្រហមជាឧបាសកហើយក៏បីរក្សានៅសិល5អញ្ចឹងទៅឥឡូវបកទៅកាន់សំណួរសួរថាតើទុំគាត់ជាភិក្ខុហើយឬនៅមកដល់ពេលនេះសម្រាប់ខ្ញុំកណ្ដាអាត្មាភិបតក៏មិនហ៊ានកាត់សេចក្តីថាយ៉ាងម៉េចដែរវាគាត់ថាមានកន្លែងផ្នែកខ្លះនៅក្នុងរឿងទាំងមូលហ្នឹងវាអាចថាទុំគួរតែជាភិក្ខុដែរគាត់ថាអ្វីដែលយើងពិបាកទាញមកខ្លាំងនោះគឺពាក្យពេចជាច្រើនដែលនិយាយពាក់ព័ន្ធជាមួយនឹងទុំហើយនឹងពេចនេះគឺគេប្រើពាក្យណែននឹងតែម្ដងដូច្នេះយើងពិបាកកាត់ណាស់
ពិបាកកាត់ថាជាភិក្ខុឬជាសាមណេរអញ្ចឹងសង្ឃឹមថាលោកគ្រូអ្នកគ្រូគុណចាស់ក៏ដូចជាលោកសាស្ត្រាចារ្យដែលមានជំនាញផ្នែកអក្សរសិល្ប៍នឹងជួយបកស្រាយតាក់ទងជាមួយនឹងចំនួននឹងបន្ថែមផងទៅចុះសម្រាប់ខ្ញុំបកណាធម្មភាពគ្រាន់តែចូលជាវិភាកទានគំនិតតែប៉ុណ្្នឹងទេមិនហ៊ានអាកាត់ចម្លើយនឹងឲ្យដាច់ខាត 100% នោះទេចុះបើសិនជាមានការខុសឆ្គងសូមខន្តីអធិស្ឋានហើយសូមអរព្រះគុណនិងអរគុណណាស់សម្រាប់ការទេសនានៅវីដេអូមួយនេះ